បងប្អូនជួយ share វីដេអូនេះឲ្យខ្ញុំម្នាក់មួយបងប្អូនណាចាចំពោះវីដេអូនេះបងប្អូនខ្ញុំសូមអំពាវនាវឲ្យបងប្អូនទាំងអស់ចាជាពិសេសសម្រាប់អ្នកនៅស្រុកយូថាបងប្អូនហ្នឹងហើយអ្នកនៅសលេកឬក៏នៅកន្លែងណាក៏ដោយបើសិនជាបងប្អូនបានឃើញវីដេអូនេះបងប្អូនហើយបងប្អូនចង់មកចូលរួមជាមួយពួកយើងក្រុមរបស់ពួកយើងនឹងមានគម្រោងធ្វើបាតកម្មអហិង្សាមួយហើយនឹងប្រព្រឹត្តឡើងនៅថ្ងៃសៅរ៍ទី20ឆ្នាំ2025 so it is December 20th 2025 កន្លែងដែលពួកយើងជួបជុំគ្នាបងប្អូនគឺនៅ South Step នៅ Estate Capital បងប្អូនវីដេអូនេះគឺខ្ញុំសូមអំពាវនាវឲ្យបងប្អូនទាំងអស់គ្នាអញ្ជើញមកចូលរួមទាំងអស់គ្នានៅថ្ងៃដែលពួកយើងនឹងរៀបចំឡើងគឺថ្ងៃសៅរ៍ទី20ឆ្នាំ2025វេលាម៉ោង11រហូតដល់ម៉ោង2ហ្នឹងហើយបងប្អូនសូមបញ្ជាក់ណាបងប្អូនណាយើងអាចមានសិទ្ធិយកម្ហូបយកអីទៅទេខ្ញុំជឿជាក់ថាបើយើងប្រើជាដបទឹកអូខេតែបើសិនជាភេសជ្ជៈអីក៏ដោយបងប្អូនប្រយ័ត្នប្រយែងកុំឲ្យមានការកពុបអីនៅលើស៊ីម៉ង់ចដាគេនឹងបងប្អូនចាហ្នឹងហើយបញ្ជាក់មួយទៀតបងប្អូននេះមិនមែនជាដូចថា politics ឬមួយក៏ជាអ្វីទេបងប្អូនបំណងរបស់ពួកយើងគឺពួកយើងចង់ធ្វើបាតកម្មដើម្បីឲ្យអន្តរជាតិគេបានឃើញអំពីការឈ្លានពានរបស់ប្រទេសថៃមកលើប្រទេសកម្ពុជាយើងចាបំណងនៅក្នុងការធ្វើបាតកម្មនេះបងប្អូនយើងគ្រាន់តែចង់ចង្អុលបង្ហាញអន្តរជាតិឲ្យបានឃើញថាពួកយើងថាប្រជាជនកម្ពុជាយើងគឺមានការសាមគ្គីហើយយើងមានឆន្ទៈតែមួយដើម្បីដូចថាបញ្ជាក់ឲ្យអន្តរជាតិឃើញថាយើងគឺជាជនរងគ្រោះយើងប្រទេសយើងមិនបានទៅបំពេញប្រទេសណាទេគឺប្រទេសថៃទេដែលវាមកបំពេញប្រទេសយើងចាអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាយល់ពីបំណងរបស់ពួកយើងចាហើយមួយវិញទៀតដូចថាចឹងបងប្អូនយើង focus ទៅលើគេហៅថា humanitarian គឺថាអំពីសិទ្ធិមនុស្សហ្នឹងហើយអំពីការដែលពួកវាដូចថាមកទម្លាក់គ្រាប់បែកទៅលើជន civil ហ្នឹងហើយបង្កភាពចលាចលមកលើប្រទេសកម្ពុជាយើងបងប្អូនហើយចាសូមបញ្ជាក់បងប្អូននៅក្នុងការដែលយើងដូចថាប្រើពាក្យសម្ដីអ្វីក៏ដោយនៅក្នុងពេលវេលាដែលយើងធ្វើបាតកម្មបងប្អូនណាគឺយើងសូមមេត្តាកុំឲ្យប្រើពាក្យដូចថាស្អប់ខ្ពើមពីព្រោះថាបំណងរបស់ពួកយើងអត់មានចង់ឲ្យដូចថា creating គេហៅថាមានការស្អប់ខ្ពើមអីទេបងប្អូនតែអ្វីដែលពួកយើងចង់ធ្វើនេះដូចថាអញ្ចឹងយើងគ្រាន់តែចង់ឲ្យសិទ្ធិមនុស្សទទួលដឹងឮថាប្រទេសវាមកបំពេញប្រទេសយើងចាហើយវាបានមកធ្វើបាបជន civil នឹងហើយវាដូចថាបំពេញសិទ្ធិមនុស្សបងប្អូនហ្នឹងហើយនោះជាអ្វីដែលពួកយើងដូចថា focus ទៅលើហើយនឹងដូចគ្រាន់តែចង់ឲ្យបងប្អូនទាំងអស់គ្នាយល់នៅបំណងរបស់ពួកយើងដែលយើងដូចថាមានកម្រងធ្វើថ្ងៃសៅរ៍បញ្ជាក់បងប្អូនគឺថាថ្ងៃសៅរ៍ December 20th 2025 បងប្អូនពីម៉ោង11ដល់ម៉ោង2ចាពីម៉ោង11ដល់ម៉ោង2ថ្ងៃត្រង់បងប្អូនហើយយើងនឹងជួបជុំគ្នាហើយយើងនឹងមានដូចថាការច្រៀងគោរពទង់ជាតិរបស់ប្រទេសយើងហើយនឹងមានដូចថាការលើកបដាងឬក៏ឈរទាំងអស់គ្នានៅក្នុងការដែលយើងធ្វើបាតកម្មមិនគ្រប់គ្រងនៅទង្វើដ៏ថោកទាបរបស់ប្រទេសថៃដែលបានមកវាយប្រហារប្រទេសកម្ពុជាយើងសូមអំពាវនាវទាំងអស់គ្នាបងប្អូនទាំងនៅសលេកទាំងនៅយូថានិងថ្ងៃទាំងនៅ state ណាក៏ដោយបើសិនជាបងប្អូនបានមកលេងនៅយូថាហើយបងប្អូនមានឱកាសបានមកចូលរួមជាមួយពួកយើងចាខ្ញុំសូមអញ្ជើញទាំងអស់គ្នាហ្នឹងហើយ all welcome everyone thank you so much បង everyone and thank you so much ហ្នឹងហើយចំពោះវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះហើយសូមបងប្អូនទាំងអស់គ្នាជួយ share ដើម្បីចែកជាព័ត៌មានសម្រាប់បងប្អូនយើងទាំងអស់គ្នាចាសូមអរគុណ